បើចង់ក្លាយជាអ្នកមានត្រូវជៀសវាងរឿង4យ៉ាងសុបិនចង់ក្លាយជាអ្នកមានទ្រព្យសម្បត្តិច្រើនជាបំណងប្រាថ្នារបស់មនុស្សគ្រប់រូបព្រោះក្លាយទៅជាអ្នកមានអាចជួយឲ្យមនុស្សមានភាពងាយស្រួលក្នុងការរស់នៅនិងអាចធ្វើអ្វីដែលខ្លួនចង់ធ្វើយ៉ាងណាក៏ដោយមិនមែនឲ្យតែចង់ក្លាយជាអ្នកមានសុទ្ធតែសម្រេចបានបំណងនោះឡើយដោយសារតែបែបនេះហើយបានជាចំនួនអ្នកក្រច្រើនជាងអ្នកមានឆ្ងាយណាស់មានមូលហេតុជាច្រើនដែលនាំឲ្យមនុស្សមិនអាចក្លាយទៅជាអ្នកមានបានដែលមូលហេតុទាំងនោះពួកគេតែងតែជៀសវាងឲ្យបានដើម្បីក្លាយជាអ្នកមានតាមបំណងប្រាថ្នាវិធី4យ៉ាងនោះគឺចាយច្រើនជាងចំណូលទី1ទី2ទិញរបស់ប្រើប្រាស់ដែលមិនមែនជាតម្រូវការទី3គ្មានគម្រោងច្បាស់លាស់ទី4មិនព្យាយាមបង្កើតប្រាក់ចំណូលរបស់ខ្លួនចាយច្រើនជាងចំណូលមានន័យថាជារឿងវាជារឿងដែលទៅមិនរួចឡើយប្រសិនបើអ្នកចង់ក្លាយជាអ្នកមានតែចូលចិត្តចាយច្រើនទៅវិញការចំណាយពិតជាមានសារៈសំខាន់ខ្លាំងណាស់ព្រោះបើទោះបីជាអ្នករកចំណូលបានច្រើនប៉ុណ្ណាក៏ដោយតែបើចាយច្រើនជាងចំណូលទៅហើយនោះលទ្ធផលចុងក្រោយគឺប្រកាសជាវេទនាដូច្នេះហើយអ្នកគួរតែគិតគូរឲ្យបានម៉ត់ចត់រាល់ការចំណាយប្រចាំថ្ងៃដើម្បីប្រកាសថាអ្នកអាចសល់ប្រាក់កាសខ្លះដើម្បីសន្សំទុកចំណាយធំជាងចំណូលនាំឲ្យខាតខាតនាំឲ្យជំពាក់បំណុលគេលង់ក្នុងបំណុលនាំឲ្យរើខ្លួនមិនរួចពីភាពក្រីក្រចំណុចទី2ទិញរបស់ប្រើប្រាស់ដែលមិនមែនជាតម្រូវការនៅលើទីផ្សារមានរបស់របរប្រើប្រាស់ច្រើនណាស់ដូច្នេះត្រូវឲ្យប្រកាសថារបស់ណាដែលចាំបាច់នឹងរបស់ណាដែលមិនចាំបាច់មានន័យថាអ្នកគួរទិញរបស់របរទាំងឡាយដែលចាំបាច់សម្រាប់សេចក្តីត្រូវការនិងមានប្រយោជន៍សម្រាប់ការប្រើប្រាស់ជាជាងការទិញមកគ្រាន់តែដើម្បីបំពេញបំណងរបស់ខ្លួនព្រោះអ្នកគ្មានថ្ងៃអាចបំពេញបំណងរបស់ខ្លួនបានឡើយតែបើជាត្រូវការចាយលុយច្រើនអត់ប្រយោជន៍ទៅវិញបើមិនដឹងឬមិនអាចបែងចែកអ្វីដែលសំខាន់បាននោះទេប្រកបណាស់ការចំណាយរបស់អ្នកគឺមិនចំខ្ទង់នោះទេឬអាចនិយាយបានម្យ៉ាងទៀតថាចាយអត់ប្រយោជន៍ឬចាយមិនបានការឬចំណាយខ្ជិះខ្ជាយទី3គ្មានគម្រោងច្បាស់លាស់ជាទូទៅមិនសូវមានមនុស្សច្រើនគិតគូរឬរៀនរៀបចំផែនការជីវិតច្បាស់លាស់នោះទេជាហេតុធ្វើឲ្យពួកគេតែងប្រឈមបញ្ហាជាច្រើនដោយមិនដឹងរកវិធីណាដើម្បីដោះស្រាយឲ្យទាន់ពេលវេលាការរៀបចំផែនការគឺគម្រោងពិតជាមានសារៈសំខាន់ខ្លាំងណាស់ដើម្បីកំណត់ទិសដៅឲ្យបានច្បាស់លាស់ថាអ្វីដែលអ្នកចង់សម្រេចនៅពេលខាងមុខហើយត្រូវប្រើយុទ្ធសាស្ត្រអ្វីខ្លះដើម្បីសម្រេចគោលដៅនោះ
ដូច្នេះហើយដើម្បីក្លាយទៅជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភម្នាក់ការរៀបចំគម្រោងឬផែនការគឺជារឿងដែលមិនអាចមើលរំលងហើយបើមិនទាន់ធ្វើទេសូមចាប់ផ្ដើមនៅពេលឥឡូវនេះទី4មិនព្យាយាមបង្កើតប្រាក់ចំណូលរបស់ខ្លួនបើទោះជានាពេលបច្ចុប្បន្ននេះប្រាក់ចំណូលរបស់អ្នកច្រើនគួរសមក៏ដោយហើយក៏ដោយតែត្រូវតែព្យាយាមយ៉ាងណាឲ្យប្រាក់ចំណូលទាំងនោះកើនឡើងកាន់តែច្រើនថែមទៀតប្រាក់100ដុល្លារថ្ងៃនេះមិនដូចប្រាក់100ដុល្លារថ្ងៃស្អែកឡើយបើឆ្នាំនេះរកបានចំណូល100ដុល្លារហើយឆ្នាំរកបាន100ដុល្លារដដែលវាមិនមែនមានន័យថាចំណូលថេរនោះទេគឺថយហើយដូច្នេះបើអ្នកមិនខិតខំរិះរកវិធីដើម្បីបង្កើតប្រាក់ចំណូលឲ្យបានច្រើននោះទេវាពិតជាពិបាកសម្រាប់ការក្លាយទៅជាអ្នកមានដូច្នេះត្រូវចាប់ឱកាសហើយប្រសិនបើមិនមានឱកាសគឺត្រូវតែចេះបង្កើតឱកាសដោយខ្លួនឯងនិងដើម្បីអាចមានប្រាក់ចំណូលច្រើន